ដោយមានការអនុញ្ញាតដល់ពងពោះពីឯកឧត្តមសាស្ត្រាចារ្យមុំហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលដោយឯកឧត្តមបានមានប្រសាសន៍អំបញ្ញមិញរួចហើយចាវិធានការសំខាន់សំខាន់ដែលក្រសួងសុខាភិបាលយើងបានដាក់ចេញនោះគឺយើងអនុវត្តទៅតាមគោលការណ៍ណែនាំប្រតិបត្តិដែលមានការដាក់ចេញក៏ដូចជាមានការណែនាំពីអង្គការសុខាភិបាលពិភពលោកដែរក្នុងនោះគឺយើងមានការដាក់អ្នកជំងឺនៅដល់ឡៃចាស់ដោយយើងយកអ្នកជំងឺហ្នឹងទៅដាក់ពីព្រោះយើងបានរៀបចំបន្ទប់នៅក្នុងមន្ទីរពេទ្យបងឯកខេត្តព្រះសីហនុរួចរាល់មុននឹងយើងមានករណីហ្នឹងក៏ទៀតនោះខ្ញុំតែងតែផ្ដល់ព័ត៌មានជាហូរហែហើយថាក្រសួងសុខាភិបាលបានត្រៀមលក្ខណៈជាមុនរួចទៅហើយឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីលោកលះឡៃហើយលោកក៏បានចាត់ចែងនៅវិធានការនេះជាមុនមុននឹងយើងរកឃើញនៅករណីនេះថ្ងៃនេះចា៎អញ្ចឹងអ្នកជំងឺដែលមានវិជ្ជមាននៅ virus corona ថ្មីនេះគឺបានយកទៅដាក់នៅបន្ទប់ដាច់ដライនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុរួចហើយហើយយើងក៏មានក្រុមគ្រូពេទ្យរបស់យើងដើម្បីតាមដាននៅបញ្ហាសុខភាពរបស់គាត់ជាបន្តទៀតក្នុងនោះក៏ផ្ដល់នៅការពិនិត្យព្យាបាលជូនដល់គាត់ផងដែរហើយក៏សូមជាឱកាសនេះជំរាបជូនដែរថាបច្ចុប្បន្ននេះសុខភាពរបស់គាត់មានស្ថានភាពនឹងណោទេมันមានបង្ហាញនៅសភាពធ្ងន់ធ្ងរណាមួយនោះនៅឡើយទេលើកលែងតែរោគសញ្ញាមួយគត់គឺគាត់មានរោគសញ្ញាផ្ដាសាយធម្មតាចា៎ហើយតម្លៃសម្រាប់ក្រុមគ្រួសាររបស់គាត់អំបញ្ញមិញឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីលោកបានជំរាបជូនហើយគាត់អញ្ជើញមកក្រុមប្រសិទ្ធនោះនេះគឺមកជាមួយក្រុមគ្រួសារគាត់3នាក់ទៀតចា៎រួមទាំងគាត់ហ្នឹងគឺ4នាក់ចា៎អញ្ចឹងអ្នកទាំង3ហ្នឹងយើងក៏បានដាក់គាត់ឲ្យនៅម្ដុំមានន័យថាមិនឲ្យគាត់ចល័តទៅណាទេដោយមានការឃ្លាំមើលលើបញ្ហាសុខភាពរបស់គាត់ពីព្រោះបច្ចុប្បន្ននេះតាមការធ្វើ assessment មានន័យថាការវិតម្លៃជាបឋមពីក្រមការងារឆ្លើយតបបន្ទាន់របស់មន្ត្រីសុខាភិបាលខេត្តព្រះសីហនុហើយក៏ដូចជាក្រមការងារបច្ចេកទេសនៃមន្ត្រីសុខាភិបាលខេត្តព្រះសីហនុនេះឃើញថាស្ថានភាពសុខភាពរបស់គាត់នឹងមិនទាន់មានជាបញ្ហាអីដែលចោទជាសំដួលថានឹងអាចពាក់ព័ន្ធទៅនឹងការឆ្លងនៅ virus corona នេះពីលោកដែលមានវិជ្ជមាននៅ virus corona នេះនៅឡើយទេដូច្នេះយើងនឹងបន្តតាមដាននៅស្ថានភាពសុខភាពរបស់គាត់ដោយម៉ត់ចត់ជាទីបំផុតជាបន្តទៀតទន្ទឹមនឹងនោះយើងក៏បានអនុវត្តនៅការសម្លាប់នៅការចម្លងរោគនៅទីកន្លែងដែលគាត់ស្នាក់នៅនឹងគឺថាបានបាញ់សម្លាប់មេរោគនោះរួចហើយហើយយើងកំពុងតែចាត់ចែងរៀបចំធ្វើរបាយការណ៍នេះជូនទៅក្រសួងការបរទេសនិងសហព័ន្ធអន្តរជាតិក៏ដូចជាទៅស្ថានទូតចិនហើយទន្ទឹមនឹងនោះយើងនឹងធ្វើហៅថា case notification ទៅអង្គការសុខភាពពិភពលោកទៅតាមការណែនាំរបស់អង្គការសុខភាពពិភពលោកផងដែរចា៎ហើយបន្ថែមលើនេះយើងក៏បានធ្វើការណែនាំទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងហើយជាពិសេសទី1គឺមន្ត្រីសុខាភិបាលដែលគាត់ទៅជាអ្នកនៅជួរមុខពីព្រោះគាត់ជាអ្នកជួបជាមួយនឹងអ្នកជំងឺត្រូវឲ្យអនុវត្តនៅការការពារខ្លួនហ្នឹងគឺថាឲ្យបានជាប់លាប់មែនទែនចា៎យើងមានសម្ភារៈ PPE Personal Protection សម្រាប់គាត់ហ្នឹងដើម្បីឲ្យគាត់ពាក់ប្រើប្រាស់ការពារខ្លួនគាត់ហើយទន្ទឹមនឹងនោះដែរបងប្អូនប្រជាពលរដ្ឋឬមួយក៏អ្នកគ្រូពេទ្យដែលនៅជុំវិញនោះគឺត្រូវតែអនុវត្តនៅការទុកស្កាត់នៅការចម្លងមេរោគនេះតាមនីតិវិធីបច្ចេកទេសសុខាភិបាលរបស់យើងទន្ទឹមនឹងនោះយើងក៏កំពុងតែសកម្មផងដែរនៅក្នុងការស្រាវជ្រាវរោគអ្នកដែល
មានន័យថាអ្នកដែលនៅចិត្តចិត្តគាត់ណាចាអ្នកចិត្តគាត់បឋមក្រុមគ្រួសារគាត់ហើយហើយទន្ទឹមនឹងនោះសូមជម្រាបជូនដែរថាយើងបានឃើញអ្នក3នាក់ពីពួកគាត់មកគាត់មានជិះតាក់ស៊ីគាត់មានតំណែងតំណោះអីចឹងអញ្ចឹងយើងបច្ចុប្បន្ននេះយើងរកឃើញអ្នកទាំង3នោះអ្នកនោះហើយប៉ុន្តែអ្នកទាំង3អ្នកនោះមិនមានអាការៈឬក៏រោគសញ្ញាណាមួយដែលពាក់ព័ន្ធទៅនឹងបញ្ហានៃជំងឺនេះនៅឡើយទេខ្ញុំសូមប្រើពាក្យថានៅឡើយទេចាខ្ញុំនិយាយដដែលណាថានៅឡើយទេដូច្នេះមន្ត្រីសុខាភិបាលរបស់យើងនឹងគាត់ក៏កំពុងតែតាមដានដោយយកចិត្តទុកដាក់ទន្ទឹមនឹងនោះយើងនឹងស្វាស្វែងរកជាបន្ថែមទៀតនៅអ្នកដែលអាចនឹងមានការប៉ះពាល់ជាមួយគាត់នឹងបន្តទៀតដើម្បីអនុវត្តនៅវិធានការហៅថា medical observation មានន័យថាការអង្កេតផ្នែកវិទ្យាសាស្ត្ររបស់យើងទៅលើបញ្ហាសុខភាពរបស់គាត់ចា៎ចា៎ជូនព័ត៌មានទៅស្ថានទូតចិនចា៎ប៉ុន្តែបច្ចុប្បន្ននេះខ្ញុំសូមជម្រាបជូនថាស្ថានភាពគាត់នឹងនោះអត់ទាន់មានបញ្ហាណាមួយដែលបញ្ជាក់ថាគាត់មានស្ថានភាពធ្ងន់ធ្ងរនៅឡើយទេនៅពេលដែលយើងជូនព័ត៌មានទៅស្ថានទូតចិនយើងនឹងធ្វើការងារនេះជាមួយស្ថានទូតចិនជាបន្តទៀតថាតើគួរតែធ្វើយ៉ាងណាប៉ុន្តែជាបឋមគឺត្រូវតែផ្ដល់នៅការពិនិត្យព្យាបាលជូនគាត់សិនចា៎ហើយនឹងធ្វើការតាមដាននៅសុខភាពរបស់គាត់ជាបន្តទៀតផងដែរចា៎